ខ្ញុំគណៈអាត្មាភាពសូមនមស្ការចំពោះព្រះករុណាគុណម្ចាស់គ្រប់ព្រះអង្គទីគោរពសក្ការៈនិងសូមចម្រើនពរញាតិញោមជនរួមជាតិទាំងក្នុងនិងក្រៅប្រទេសជាទីមេត្រីព័ត៌មានសម្រាប់ថ្ងៃនេះខ្ញុំគណៈអាត្មាសូមវិភាគប្រគិនជុំវិញស្ថានភាពនៃការយាងនិងអញ្ជើញទេសនកិច្ចទៅកាន់ស្រុកយួនរបស់ព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីហ៊ុនសែនហើយក្នុងបញ្ហានៃការយាងនិងអញ្ជើញទេសនកិច្ចទៅកាន់ស្រុកយួននេះគឺខ្ញុំគណៈអាត្មាមានការមន្ទិលសង្ស័យហើយក៏សូមធ្វើការវិភាគប្រគិនជុំវិញបញ្ហានៃការដែលព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីហ៊ុនសែនអញ្ជើញនឹងយាងទៅកាន់ស្រុកយួននេះគឺយើងបានមើលឃើញបញ្ហាដូចអតីតកាលក្នុងពេលដែលប្រទេសកម្ពុជាស្ថិតនៅក្នុងចំបាំងផ្ទៃក្នុងរបស់ជាតិនៅពេលនោះយើងឃើញថាយួនហាណូយហាក់បីដូចជាមានការប្រឹងប្រែងធ្វើការយ៉ាងសស្រាក់សស្រាំដើម្បីអូសទាញមីដឹកនាំខ្មែរក្នុងពេលនោះឲ្យចូលទៅចុះកិច្ចព្រមព្រៀងឬក៏ហៅថាសន្ធិសញ្ញារវាងយួនកម្ពុជានៅពេលដែលកម្ពុជាស្ថិតនៅក្នុងសភាពមិនច្បាស់ការនៅពេលនោះដូច្នេះរឿងថ្មីនេះគឺខ្ញុំគណៈអាត្មាចង់ធ្វើការវិភាគប្រគិនជុំវិញបញ្ហានៃការយាងនិងអញ្ជើញទៅធ្វើទេសនកិច្ចនៅស្រុកយួនក្នុងពេលថ្មីថ្មីនេះគឺបានបង្កបញ្ហាដល់ប្រទេសខ្មែរសម្បើមណាស់ក្នុងពេលដែលហ៊ុនសែនហើយនឹងព្រះមហាក្សត្របានអញ្ជើញទៅស្រុកយួនដូចញាតិញោមឃើញនៅក្នុងរូបភាពទិដ្ឋភាពជាក់ស្ដែងនេះស្រេចហើយក្នុងគូបំណងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងព្រះមហាក្សត្រដែលបានអញ្ជើញទៅនឹងយាងទៅកាន់ស្រុកយួននៅពេលនោះគឺយើងឃើញថាវាមានកិច្ចការជាច្រើនដែលអាចកំបាំងហើយយើងអាចវិភាគជុំវិញទិដ្ឋភាពមួយគ្រាន់តែធ្វើការប្រៀបធៀបក្នុងពេលដែលប្រធានាធិបតីយូនឬក៏ប្រធានសភាយូនមកកាន់ស្រុកខ្មែរយើងឃើញពិធីនៃការអបអរសាទរនិងទទួលស្វាគមន៍យ៉ាងមហាឡូឡារឹកមហាអូឡារឹកចាប់ផ្ដើមតាំងពីព្រលានយន្តហោះឬក៏វាលយន្តហោះរហូតដល់វាមានរដ្ឋាភិបាលមានទង់ជាតិយួនមានរូបឆាយាលក្ខព្រះមហាក្សត្រហើយនឹងរូបប្រធានាធិបតីយួនដាក់តាមដងផ្លូវហើយមិនត្រឹមតែប៉ុណ្ណោះគៀងគោកម្លាំងយុវជនកញ្ញារិទ្ធឬក៏កុមារកញ្ញារិទ្ធហើយនឹងសិស្សានុសិស្សនិស្សិតបញ្ញវន្តមុខអ្នកការមន្ត្រីរាជការឈរតម្រង់ជួរអបអរសាទរពីព្រលានយន្តហោះរហូតដល់វាមានរដ្ឋាភិបាលប៉ុន្តែដោយឡែកយើងមើលមហិទ្ធិឫទ្ធយើងមើលអត្តពលព្រះមហាក្សត្រខ្មែរយើងដែលយាងទៅកាន់ស្រុកយួនកាលពីថ្ងៃ20ខែធ្នូឆ្នាំ2018កន្លងទៅនេះយើងឃើញមនុស្សប៉ុន្មាននាក់ដែលស្វាគមន៍ព្រះមហាក្សត្រតិចតួចណាស់ហើយមិនត្រឹមតែប៉ុណ្ណោះសូមបីតែទងជ័យនៃព្រះរាជាណាចក្រកម្ពុជាក៏គ្មានដាក់តាំងសូមបីតែព្រះឆាយាលិករបស់ព្រះមហាក្សត្រក៏គ្មានដែរដូច្នេះ
មហិទ្ធិឫទ្ធិរបស់ព្រះមហាក្សត្រខ្មែរលែងមានមហិទ្ធិឫទ្ធិលែងមានបារមីសម្រាប់ការគោរពបូជាដល់ជនរួមជាតិខ្មែរដោយអ្វីដែលគេធ្វើបន្ទាបនេះក្នុងរបបលោកហ៊ុនសែនបំណងធំគឺបោកព្រះមហាក្សត្រប្រើបើបោកព្រះមហាក្សត្រប្រើមិនបានគេត្រៀមរំលាយព្រះរាជបល្ល័ង្កហេតុដូច្នេះព្រះមហាក្សត្រទោះតែដឹងថាព្រះអង្គអស់មហិទ្ធិឫទ្ធិសូម្បីតែរូបប្រឆាយាលក្ខនឹងទួងព្រះមហាក្សត្រទួងព្រះបរមរាជវាំងនឹងទួងជាតិខ្មែរគេមិនដាក់ក៏ព្រះមហាក្សត្រមិនមានព្រះរាជបន្ទូលមិនអាចមានព្រះរាជអង្ការប្រាប់ទៅអ្នកមុខអ្នកការថាធ្វើនឹងខុសដែរពីព្រោះព្រះមហាក្សត្រមកដល់មុខនេះស្ថិតក្នុងចំណាប់ខ្មាំងរបបនាយករដ្ឋមន្ត្រីហ៊ុនសែនហើយដូចញាតិញោមបានឃើញនៅក្នុងកិច្ចព្រមព្រៀងនៃការយាងនឹងអញ្ជើញទៅកាន់ស្រុកយូនគូលបំណងដោយញាតិញោមឃើញនៅក្នុងកាសែតយូនដែលគេបានចុះផ្សាយគឺគេផ្សាយដំណឹងផ្សេងពីអវីដែលកម្ពុជាបានលើកយើងមើលឃើញព័ត៌មានក្នុងស្រុកនៃព្រះរាជាណាចក្រកម្ពុជាគឺនាយករដ្ឋមន្ត្រីបានទៅចុះកិច្ចព្រមព្រៀងបន្ថែមលើសន្ធិសញ្ញាដែលបានធ្វើពីមុនមកក៏ប៉ុន្តែអវីដែលព័ត៌មានយូនបានផ្សាយហើយអាត្មាបានទទួលការបកប្រែមិនផ្លូវការពីញាតិញោមគឺឃើញបានសំណេរនៃការបកប្រែមានអត្ថន័យខ្លឹមសារយ៉ាងនេះគឺគេបានបកប្រែដោយសង្ខេបពីចំណុចដែលហ៊ុនសែននិងព្រះមហាក្សត្របានទៅស្រុកយូនគឺគេរកឃើញចំណុច3សំខាន់ដូចញាតិញោមមើលក្នុងសំណេរនេះគឺហ៊ុនសែនធ្វើទស្សនកិច្ចទៅយូនកាលពីថ្ងៃទី8ខែធ្នូឆ្នាំ2018និងព្រះមហាក្សត្រយាងទស្សនកិច្ចកាលពីថ្ងៃទី20ខែធ្នូឆ្នាំ2018ក្នុងគូលបំណងចុះហត្ថលេខានិងឡាយប្រហោះឬឯកសារ3សំខាន់ទី1គឺរដ្ឋាភិបាលយូនហាណូយជំរុញឲ្យហ៊ុនសែនទទួលស្គាល់ថ្ងៃ21ខែមិថុនាឆ្នាំ1978ថាហ៊ុនសែនពិតជាបានទៅសុំអង្វរឲ្យយូនចូលមកជួយខ្មែរឬក៏ថាកងទ័ពយូនចូលមកជួយខ្មែរត្រង់ចំណុចនេះគឺយូនគេលៀងខ្លួនឲ្យរួចផុតទៅជាសត្រូវឈ្លានពានទឹកដីខ្មែរជាប្រវត្តិសាស្ត្រមានន័យថាសត្រូវឈ្លានពានប្រវត្តិសាស្ត្រមកលឺទឹកដីខ្មែរយូនគេចង់ទន្លាក់បញ្ហាទាំងអស់នោះថាខ្មែរជាអ្នកធ្វើមិនមែនគេមានបំណងរៀបចំរបបប្រឡ័យពូជសាសន៍ដើម្បីចុះមកសង្គ្រោះយកទឹកដីទេគឺគេលៀងខ្លួនរបស់គេអាត្មានឹងធ្វើការវិភាគមួយចង្ហានជូនញាតិញោមហេតុអ្វីបានគេធ្វើបញ្ហានេះដាក់មកលើជាតិសាសន៍ខ្មែរប្រហែលជាការផ្សាយរបស់ខ្ញុំកណាអាត្មារាត្រីនេះរៀងជ្រៅបន្តិចនៅក្នុងព្រះរាជាណាចក្រកម្ពុជាប៉ុន្តែមិនអីទេសម្រាប់ញាតិញោមអ្នកនៅខាងក្រៅប្រទេសអាចមើលអាចទស្សនាបានខ្ញុំកណាអាត្មានឹងបន្តធ្វើការអធិប្បាយឲ្យញាតិញោមបានជ្រាបចំពោះបញ្ហានេះចម្រើនពរអញ្ចឹងយើងក្រឡេកមើលសារជាថ្មីចំពោះខ្លឹមសារទី2ដែលគេបានព្រមព្រៀងគ្នានៅថ្ងៃព្រះមហាក្សត្រនិងហ៊ុនសែនបានទៅស្រុកយូនគឺរុញធ្វើយ៉ាងណាឲ្យហ៊ុនសែននិងព្រះមហាក្សត្រទទួលស្គាល់ថ្ងៃទី7មករាជាតិ9ថាជាថ្ងៃរំដោះប្រជារាស្ត្រខ្មែរចេញពីរបបប៉ុលពតបើទុកណារបបគណៈបកប្រជាជនកាន់អំណាចបច្ចុប្បន្ននេះប្រឹងធ្វើការប្រពៃពិធី
ទិវា7មករាអស់រយៈពេល40ឆ្នាំយ៉ាងណាហើយក៏ដោយក៏យូនៅតែមិនទិនអស់មិនទិលសង្ស័យថាក្រែងថ្ងៃណាមួយមានខ្មែរស្នេហាជាតិក្រែងថ្ងៃណាមួយមានអ្នកប្រជាធិបតេយ្យទទួលបានជ័យជំនះលើការគ្រប់គ្រងដឹកនាំប្រទេសអាចនឹងលុបប្រវត្តិសាស្ត្រដែលក្រុមយូននិងហ៊ុនសែនបង្កើតថ្ងៃទី7មករាជាតិ9នេះចូលចេញពីទំព័រប្រវត្តិសាស្ត្រហើយយើងលើកមកវិញជំនួសថាថ្ងៃ7មករាគឺជាតកគឺជាថ្ងៃឆ្លៀនពៀនរំលោភទឹកដីរបស់យូនហាណូយមកលើព្រះរាជាណាចក្រកម្ពុជាណែដូច្នេះបានគេខំសម្រុកគេបានមើលឃើញយូនបានមើលឃើញថាដំណើរជីវិតនយោបាយរបស់លោកហ៊ុនសែនគឺក្បែរនឹងដល់ថ្ងៃដួលរលំបើទុកណាហ៊ុនសែនបានរៀបចំវិធីធ្វើរបៀបគ្រូសាអយឡើងមកកាន់ការបន្តពីរូបលោកយ៉ាងណាក៏ដោយក៏ដំណើរនីការរៀបចំក្រុមគ្រូសាអយមកឡើងកាន់ការប្រទេសជាតិជំនួសហ៊ុនសែននេះក៏មិនអាចប្រព្រឹត្តទៅបានដោយស្រួលទេវាអាចបង្កជាឧបសគ្គដល់ដំណើរការនីការលៀបត្របាក់ទឹកដីនិងបំផិនប្រវត្តិសាស្ត្ររបស់យូនហាណូយហេតុដូច្នេះពួកយូនគេមានការខឹងសម្បាផងគេមានការភ័យខ្លាចផងក្រែងលោកហ៊ុនសែនឆ្លោះឆ្លួយមិនបានរៀបទៅតាមបំណងដែលគេចង់បានទើបកាលពីថ្ងៃទី8និងថ្ងៃទី20ខែធ្នូឆ្នាំ2018កន្លងទៅនេះយូនគេកោះប្រជុំយ៉ាងប្រញាប់យាងព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីខ្មែរឲ្យចូលទៅកាន់ប្រទេសយូនដោយញាតិញោមឃើញនៅក្នុងរូបភាពដែលគេទៅដល់គឺគេពំពក់ព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីឲ្យសប្បាយក្នុងការជួបជុំសប្បាយផឹកស្រាដើម្បីចុះហត្ថលេខាឬលិខិតដែលគេចង់បានឬក្តារស្នាមដែលគេចង់បានហើយបើសិនជាហើយតែនាយករដ្ឋមន្ត្រីហ៊ុនសែនមួយទៅចុះកិច្ចព្រមព្រៀងនៅពេលនោះមិនគ្រប់គ្រាន់ទេពីព្រោះនាយករដ្ឋមន្ត្រីហ៊ុនសែនមិនមានអំណាចជាប្រមុខរដ្ឋទទួលខុសត្រូវលើចំពោះប្រវត្តិសាស្ត្រខ្មែរដូច្នេះហ៊ុនសែនគ្រាន់តែទូអង្គនៃក្រមប្រតិបត្តិដែលទទួលធ្វើការងារដឹកនាំកិច្ចការប្រទេសជាតិតែអ្នកដែលធ្វើការគ្រប់គ្រងលើទឹកដីទាំងមូលជាប្រមុខរដ្ឋគឺព្រះមហាក្សត្រដូច្នេះហើយបានយួនគេមើលឃើញថាបើយកទៅហ៊ុនសែនទៅអត់គ្រប់ទេត្រូវយាងព្រះមហាក្សត្រខ្មែរទៅយាងព្រះមហាក្សត្រខ្មែរទៅនេះគឺក្នុងពេលដែលហ៊ុនសែនបានជួបជាមួយនឹងប្រធានសភារដ្ឋស្រុកយូនមានន័យថាប្រធានសភាវៀតណាមឬក៏វៀតណាមហ៊ុនសែនបានធ្វើការពិភាក្សាល្អិតល្អន់ជុំវិញនៃបញ្ហានៃការទទួលស្គាល់ចំណុចទាំង3ដែលគេបានស្នើសុំគឺទី1ឲ្យហ៊ុនសែនទទួលស្គាល់ថាពិតជាបានទៅសុំយូនទី2ទទួលស្គាល់7មករាទី3ដូចញាតិញោមឃើញគឺគេធ្វើទិវាជ័យជំនះ29ធ្នូកាលពីឆ្នាំ2018នេះគឺហ៊ុនសែនយកលេសថាឈ្នះពួករបបពលពតហើយនឹងឈ្នះពួកអ្នកដែលកំពុងបង្កបញ្ហាប្រឡាយពូជសាសន៍ហើយហ៊ុនសែនកំណត់យកថ្ងៃ29ធ្នូនឹងធ្វើជាទិវានៃថ្ងៃជ័យជំនះប៉ុន្តែក្នុងការព្រមព្រៀងនៃការចុះផ្សាយរបស់កាសែតយូនគឺគេមិនបាននិយាយយ៉ាងដូចនោះទេគេនិយាយថាថ្ងៃទី29ខែធ្នូឆ្នាំ1999នោះ
គឺជាទិវានៃកងទ័ពវៀតណាមដែលបានចូលមកបញ្ចប់សង្គ្រាមរវាងខ្មែរនិងខ្មែរហេតុដូច្នេះហើយបានអាត្មាធ្វើការវិភាគជូនញាតិញោមសាធុសប្បុរសទាំងអស់កាលពីថ្ងៃមុនថាទិវាឈ្នះឈ្នះរបស់ហ៊ុនសែនដែលធ្វើនេះមិនមែនខ្មែរឈ្នះទេគឺហ៊ុនសែនឈ្នះហើយទិវាឈ្នះឈ្នះនេះហ៊ុនសែនរោអ្នកចាញ់មិនឃើញហើយហ៊ុនសែនមកដល់មុំនេះមិនទឿនរោអ្នកចាញ់ឃើញទេបើសិនហ៊ុនសែនហ៊ានថាពលពតជាអ្នកចាញ់ចោះមូលហេតុអ្វីបានរដ្ឋាភិបាលយួនហ៊ាននិយាយថាទិវាឈ្នះនៃកងទ័ពវៀតណាមមកលើការបញ្ចប់សង្គ្រាមរវាងខ្មែរនិងខ្មែរគឺសំដៅទៅលើការបញ្ចប់របបពលពតបញ្ចប់សង្គ្រាមរវាងពលពតហើយនឹងខ្មែរហេងសំរិនដូច្នេះតើហ៊ុនសែននិយាយថាឈ្នះឈ្នះអ្នកណាដូច្នេះតាមរយៈខ្លឹមសារនៃការចុះកិច្ចព្រមព្រៀងរបស់ព្រះមហាក្សត្រនិងនាយករដ្ឋមន្ត្រីយើងអាចនិយាយបានថាហ៊ុនសែនគ្រាន់តែនៅពីខាងក្រោយនៃជ័យជំនះដែលយួនរៀបចំឈ្នះតែប៉ុណ្ណោះហើយជ័យជំនះនិងផលប្រយោជន៍ដែលបានដ៏ធំយ៉ាងមហាសាលគឺបានទៅលើប្រជាជនយួនបានទៅលើប្រទេសយួនបានទៅលើរដ្ឋាភិបាលយួនមិនមែនជ័យជំនះនេះឈ្នះមកលើខ្មែរហើយខ្មែរឈ្នះទទួលបានជោគជ័យមកលើបញ្ហានេះទេចិនដានពូអាស្រ័យដូច្នេះហើយបានខ្ញុំកណាអាត្មាមើលឃើញថាការយាងនិងអញ្ជើញទៅកាន់ប្រទេសយួនរបស់ព្រះមហាក្សត្រគឺជាការបន្តបង្កភាពមហន្តរាយដល់ប្រទេសជាតិយើងខ្លាំងសម្បើមណាស់ដែលមកដល់មុខនេះយើងមិនគួរបន្តរងចាំមើលហ៊ុនសែនសហការជាមួយនឹងយួនហាណូយដើម្បីលៀបត្របាក់ទឹកដីយើងទេចាំបាច់ណាស់ញាតិញោមត្រូវធ្វើការថ្លឹងថ្លែងពិចារណាពិភាកទៅលើជ្រុងជ្រួយអតីតកាលឬក៏ថាវិភាកទៅលើទំពឿប្រវត្តិសាស្ត្រអតីតកាលដែលរបបហេងសំរិនហ៊ុនសែននិងយួនហាណូយបានធ្វើមកលើប្រជាជាតិយើងហើយឥឡូវយើងធ្វើការប្រៀបធៀបមិនខុសគ្នាទេកាលពីឆ្នាំ1981 82 83និង85ក្នុងពេលនឹងប្រទេសខ្មែរមិនទាន់មានលំនឹងនយោបាយមិនទាន់មានការគ្រប់គ្រងរដ្ឋមានច្បាប់រឹងមាំនៅឡើយទេហេតុដូច្នេះបានជាយូនប្រឹងយកឱកាសពេលដែលប្រទេសខ្មែរមិនទាន់មានការគ្រប់គ្រងរដ្ឋរឹងមាំប្រព័ន្ធនៃការដឹកនាំរដ្ឋនៅទួនផ្សោយគឺជាឱកាសដែលយួនហាណូយទីខំប្រឹងហៅមីដឹកនាំដែលស្ដាប់បង្គាប់ជាកូនជីងរបស់គេទៅខំប្រឹងចុះហត្ថលេខាពំពេញបន្ថែមលើពរណភាពទឹកដីរហូតដល់បង្កឲ្យបាត់កោះមួយចំនួនរឹបតាំងពីកោះត្រល់ជាដើមហើយតើឆ្នាំ2018ស្ថានភាពក្នុងផ្ទៃក្នុងនៃព្រះរាជាណាចក្រកម្ពុជាបើប្រៀបធៀបទៅជាមួយនឹងឆ្នាំ1980និង81គឺស្ថានភាពនៃការដឹកនាំរដ្ឋស្ថាប័នរបស់រដ្ឋស្ថិតនៅក្នុងភាពមិនច្បាស់ការនៅក្នុងស្ថានភាពស្រពិចស្រពិលដោយសារយើងធ្វើការវិភាគបោះឆ្នោតមិនគ្រប់កិច្ចដោយបោះឆ្នោតតែយោជាជំនះទៅលើបកតែមួយសភាឯកបៈរដ្ឋាភិបាលបង្កើតឡើងយ៉ាងទន់ហន់ក្នុងលក្ខណៈឯកបៈហើយខំប្រឹងធ្វើកិច្ចការក្នុងភាពមិនច្បាស់ការស្រពិចស្រពិលដែលសូម្បីតែថ្នាក់ដឹកនាំនិងព្រះមហាក្សត្រអង្គព្រះអង្គផ្ទាល់ក៏មិនទាន់អាចហ៊ានធ្វើការសន្និដ្ឋានថាការដឹកនាំរដ្ឋមួយនេះមានលំនឹងឋិតទេអាចបន្តមានភាពស្របច្បាប់ទាំងក្នុងមជ្ឈដ្ឋានជាតិនិងអន្តរជាតិដូច្នេះយួនគេមើលឃើញចន្លោះប្រហោងទាំងអស់នេះបានគេចាប់ផ្ដើមហៅហ៊ុនសែនទៅរឹតហៅហ៊ុនសែនទៅរឹតក្នុងគូលបំណងដែលហៅហ៊ុនសែននិងព្រះមហាក្សត្រទៅកាលពីថ្ងៃទី
8និងថ្ងៃទី20ខែធ្នូឆ្នាំ2018កន្លងទៅនេះក្នុងគោលបំណង3ធំមានគោលបំណង3ធំដោយអាវីដេគីប្រែពីកាសែតស្រុកយូនបានចុះផ្សាយមុននោះទេគោលបំណង3ធំទី1យូនចង់ឆ្លៀតឱកាសយកភាពវឹកវរមិនច្បាស់ការក្នុងការគ្រប់គ្រងរដ្ឋរបស់ខ្មែរយើងនេះបង្កឲ្យខ្មែរមានចលាចលដើម្បីយូនបានផលធំបង្កឲ្យខ្មែរមានចលាចលទី1ឲ្យអន្តរជាតិគីដាក់ទណ្ឌកម្មមកលើទឹកដីខ្មែរនិងរបបដឹកនាំផ្ដាច់ការហើយគីកាត់ប្រព័ន្ធសេដ្ឋកិច្ចទីផ្សារពិភពលោកចូលនៅពីនោះផ្សារបើកធំចំហគឺបានទៅលើរដ្ឋាភិបាលយូននិងប្រជាជនយូនដូច្នេះល្បិចដែលកាសែតទំព័រកាសែតយូនហើយនិងកាសែតខ្មែរចុះផ្សេងពីគ្នាមានខ្លឹមសារផ្សេងគ្នាគឺក្នុងគោលបំណងបង្កភាពវឹកវរផ្ទៃក្នុងព្រះរាជាណាចក្រកម្ពុជាហើយផ្ដល់ឱកាសឲ្យយូនមានលទ្ធភាពធ្វើសេដ្ឋកិច្ចនៅទូទាំងពិភពលោកក្នុងនាមប្រជាពលរដ្ឋខ្មែរនៅពេលដែលប្រជាពលរដ្ឋខ្មែរនិងរដ្ឋាភិបាលខ្មែរត្រូវបានគេដាក់ទណ្ឌកម្មឧទាហរណ៍ពេលដែលសំលេងបំពាក់វាយនៈភុនស្បែកជើងក្តីស្គមពូក្តីអង្គក្តីខ្មែរនឹមចូល 50% វាធ្វើឲ្យបាត់បង់វិសាលភាពទីផ្សាររបស់យូនបើសិនជាគេធ្វើម៉េចឲ្យខ្មែរបាត់ទីផ្សារវិសាលភាពរបស់ទីផ្សារយូនធំមហាសាលហេតុដូច្នេះហើយបានយូនគេបង្កភាពវឹកវរផ្ទៃក្នុងបើយើងមើលពីអតីតកាលយូននៅពីក្រោយបង្កភាពវឹកវរឲ្យខ្មែរមានចម្បាំងយូនច្បាំងលីតត្របាក់យោទឹកដីរំកិលព្រំដែនតាមអំពើចិត្តចុះកិច្ចព្រមព្រៀង81ដល់85រហូតចុងក្រោយមកអស់គឺឆ្នាំ2005តាមបំណងដែលយូនគេមើលឃើញថាគេអាចយកដីខ្មែរបានដោយអាចបង្កើតឱកាសឲ្យខ្មែរឆ្លោះគ្នាឯងឥឡូវមកនេះ2018ដែលហៅនាយករដ្ឋមន្ត្រីនិងព្រះមហាក្សត្រទៅក៏គេយកលំអានចាស់អតីតកាល1980 81រហូតដល់85គេយកលំអានតែមួយតើនៅក្នុងឆ្នាំ1980ស្ថានភាពនៃការគ្រប់គ្រងរដ្ឋស្ថានភាពនៃស្ថាប័នរដ្ឋរឿងមុំប៉ុណ្ណាតើមានការចាត់ចែងគ្រប់គ្រងរដ្ឋតាមប្រព័ន្ធរឿងមុំហើយឬនៅនៅពេលនោះហ៊ុនសែននៅពេលនោះហេងសំរិននិងហ៊ុនសែនមិនទាន់មានច្បាប់គ្រប់គ្រងរដ្ឋរឿងមុំទេថែមទាំងមិនទាន់មានប្រមុខរដ្ឋនិងនាយករដ្ឋមន្ត្រីស្របច្បាប់ដែលអន្តរជាតិគេទទួលស្គាល់ផងនៅពេលនោះយូនឆ្លៀតឱកាសយកពីនឹងឯងដែលឲ្យយើងចុកហត្ថលេខាបាត់បង់ទឹកដីឥឡូវ2018ស្ថានភាពនយោបាយនៅក្នុងព្រះរាជាណាចក្រកម្ពុជាក៏ស្ថិតនៅក្នុងសភាពអន្តរការមានន័យថានៅក្នុងភាពស្រពិចស្រពិលងងឹតមើលអ្វីមិនឃើញយូនគេឆ្លៀតយកឱកាសមួយនេះប៉ុន្តែគេលៀបរឿងពីរផ្សេងពីគ្នាលៀបទី1បង្កបញ្ហាដើម្បីលៀបយកផលប្រយោជន៍លៀបទី2គឺធ្វើឲ្យចំនួនទីក្នុងនយោបាយកម្ពុជាបន្តតទៅទៀតដើម្បីគេឆក់យកឱកាសធ្វើសេដ្ឋកិច្ចជាមួយនឹងអន្តរជាតិនេះជាបំណងរបស់ពួកគេធំៗដែលគេរៀបធ្វើហើយបំណងធំមួយទៀតដែលយូនហៅហ៊ុនសែននិងព្រះមហាក្សត្រទៅដើម្បីលុបលាងកំហុសប្រវត្តិសាស្ត្រក្នុងទសវត្ស65ក្នុងទសវត្ស70និងក្នុងទសវត្ស80ដែលយូនគេបានធ្វើកំហុសប្រវត្តិសាស្ត្រមកលើទឹកដីខ្មែរដូច្នេះបំណងគេហៅព្រះមហាក្សត្រហើយនឹងហ៊ុនសែនទៅគឺដើម្បីគេលាងខ្លួនបានស្អាតហើយយូនគេនៅដើរតួនាទីជាអ្នកសង្គ្រោះកម្ពុជាមិនត្រឹមតែរុញឲ្យកម្ពុជាប្រជាពលរដ្ឋកម្ពុជាធ្វើបុណ្យ7មករាដឹងគុណគេប៉ុណ្ណោះទេ
គឺធ្វើអោយតំពើប្រវត្តិសាស្ត្រថ្មីលើពិភពលោកទទួលស្គាល់ថាយួនពិតជាមានគុណមកលើខ្មែរនៅពេលហ្នឹងគេចង់រុញឲ្យដៃមហាអំណាចធំធំទទួលស្គាល់គេថាគេជាមនុស្សម្នាក់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានលទ្ធភាពមិនត្រឹមតែជួយបញ្ចប់បញ្ហាផ្ទៃក្នុងនៅក្នុងប្រទេសយួនសង្គ្រាមយួនខាងជើងខាងត្បូងដោយខ្លួនគេប៉ុណ្ណោះទេយួនក៏គេអាចមានសក្តានុពលពង្រួបពង្រួមអយជាតិសាដតីមានឡាវនឹងកម្ពុជាបញ្ចប់សង្គ្រាមផ្ទៃក្នុងជាដើមដូច្នេះយួនគេបានផលប្រវត្តិសាស្ត្រអាបំណងនឹងហើយដែលគេនឹមព្រះមហាក្សត្រខ្មែរទៅគេនឹមយួនសែនទៅហ្នឹងអញ្ចឹងបើហ៊ុនសែនបន្តព្រះមហាក្សត្របន្តចូលរួមស្ថានភាពខុសគងដាក់ប្រតិជាតិយ៉ាងដូចនេះជាតិយើងមហន្តរាយធំណាស់តើបងប្អូនខ្មែរយើងគូបាំងដៃមើលតើបងប្អូនខ្មែរយើងគូរងចាំឲ្យហ៊ុនសែននិងព្រះមហាក្សត្របំផ្លាញប្រទេសជាតិបើលំអានដែលគេធ្វើពីអតីតកាលមកដល់បច្ចុប្បន្នមានលំអានតែមួយតើយើងព្រមយកស្ថានភាពប្រភេទហ្នឹងបន្តទៅទៀតទេមិនគូទេជំរឿដែលល្អក្តីសង្ឃឹមដែលមានគឺមានតែបងប្អូនជនរួមជាតិខ្មែរថ្លឹងថ្លែងទៅលើអេរិយាប័ត្រនយោបាយរវាងហ៊ុនសែននិងព្រះមហាក្សត្រដែលកំពុងតែធ្វើជាមួយនឹងយូនបច្ចុប្បន្ននេះហើយងាកមកចូលរួមជាមួយនឹងថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិយើងរួមកម្លាំងគ្នារវាងអ្នកប្រជាធិបតេយ្យទើបយើងអាចការពារទឹកដីយើងបានបើយើងនៅបន្តតិទៀនហើយរងចាំអ្នកមានបន់ដែលមិនមានស្រមោលជាទូទៅយើងមើលក្នុងទិដ្ឋភាពនយោបាយខ្មែរឃើញទិដ្ឋភាពពីរច្បាស់ក្រឡេតច្បាស់នឹងភ្នែកទី1ពេលស្ថានភាពនយោបាយខ្មែរតានតឹងយូនតែងទៅហៅអ្នកនយោបាយខ្មែរទៅស្រុកយូនដើម្បីចុះកិច្ចព្រមព្រៀងនិងដាក់ផែនការយុទ្ធសាស្ត្រឲ្យអ្នកដឹកនាំខ្មែរមកបន្តគិតសង្កត់ខ្មែរទិដ្ឋភាពទី2ឲ្យតែស្ថានភាពនយោបាយក្នុងស្រុកតានតឹងតែងតែមានបុគ្គលអ៊ូតថាគេជាអ្នកមានបុណ្យជាអ្នកមានចំណេះដឹងជាអ្នកធ្វើការធំអាចជួយមកសង្គ្រោះខ្មែរបានគេតាំងខ្លួនគេជាអ្នកមានបុណ្យហើយគេយកលេសឧទាហរណ៍ប្រាប់យើងទាំងអស់គ្នាថាអ្នកមានបុណ្យមិនអាចចេញមកជួយសង្គ្រោះខ្មែរទេគឺប្រៀបបានដូចកូនមិនទាន់គ្រប់ខែមិនអាចឆ្លងតលីបាននេះគឺជាទស្សនៈភូតភរនេះគឺជាទស្សនៈបកប្រាស់ឲ្យបងប្អូនខ្មែរដែលខ្វះការពិចារណានិងយល់ដឹងស៊ីជម្រៅក៏បន្តជឿពួកគេនឹងទៅបើសិនជាអ្នកមានបនពិតជាមានសិលធម៌ម្លេះអ្នកមិនមានបនមិននៅដេកងើបធ្វើខ្មោចអីទីទេដែលខ្មែរយើងងើបរៀបលៀនហើយអ្នកមានបននៅបកាច់កនៃណាមិនចេញមកចុះអ្នកបននៅអ្នកមានបននឹងនៅងើបធ្វើអីទេបើជាតិកំពុងត្រូវការឯងនៅបន្តបោកធ្វើអីអញ្ចឹងបានបើអ្នកណាសួរអាត្មាពីរឿងអ្នកមានបនអាត្មាមិនជឿថាអ្នកមានបនមាននៅលើទឹកដីកម្ពុជាទេតែអាត្មាជឿយ៉ាងប្រកបក្នុងបេះដូងអាត្មាថាមានអ្នកបោកនៅក្នុងសមរភូមិនយោបាយខ្មែរហើយនឹងមានអ្នកសីលៈមានអ្នកបោកនៅក្នុងមជ្ឈដ្ឋានខ្មែរនៅក្រៅប្រទេសសហរដ្ឋអាមេរិកនេះជាដើមមកដល់ម៉ោងនេះអាត្មាបានឃើញញាតិញោមបានអោជាមួយនឹងក្រុមមួយដែលអាត្មាសូមមន្តើតតុបាយតាំងខ្លួនគេថាជាអ្នកដឹកនាំដែលមានបុណ្យជាអតិទេពចំពោះសង្គ្រោះខ្មែរហើយនាំគ្នាជឿគ្រប់គ្នាហើយដល់យើងមើលកូនជើងអតិទេពយើងមើលដៃជើងអតិទេពមិនមែនជាអតិទេពយើងឧទាហរណ៍អតិទេពជាមនុស្សល្អអស្ចារ្យស្រាប់តែយកជំនួយការអតិទេពជាកូនអ្នកមិនមានចំណេះដឹងជំនួយការរបស់ព្រះអតិទេពគឺមនុស្សដែលគេស្អប់នឹងសង្គមតើនឹងជាតួអង្គអតិទេពទេបើតួអង្គអតិទេពពិតជាមានស្នាដៃពិតជាមានសមត្ថភាពជាអ្នកមានបុណ្យហេតុអ្វីបានតួអង្គអតិទេពមិនអាចរកអ្នកមានសមត្ថភាពខ្ពស់ធ្វើជំនួយការ
តើតួអង្គអាទិទេពដែលឡើងមកបញ្ចេញមុខតាមបណ្ដាញសង្គមសពថ្ងៃជាប្រភេទមនុស្សដែលសង្គមទទួលស្គាល់ឬក៏ប្រភេទមនុស្សដែលរត់ពួនពីសង្គមមួយទៅសង្គមមួយឬក៏ជាប្រភេទមនុស្សដែលសង្គមគេទីទានគេស្អប់ខ្ពើមបើកូនចៅអាទិទេពនិងកូនចៅអ្នកមានបុណ្យសង្គមគេស្អប់ខ្ពើមយ៉ាងដូច្នោះមិនមែនអ្នកមានបុណ្យទេគឺអ្នកធ្លាប់បោកបើអ្នកធ្លាប់បោកមកនិយាយឲ្យខ្មែរជឿប្រកបណាស់ជឿមួយរំពេចក៏ខ្មែរអស់កន្ទោបអន្តរាយតទៀតថ្មាទាញទៀកល័យកនេះចង់ចិនរានពោប្រាប់ញាតិញោមថាអយតប្រទេសជាតិមានបញ្ហាអយតប្រទេសជាតិកំពុងជួបបញ្ហានយោបាយគឺតែងតែឃើញព្រឹត្តិការណ៍ពីរកើតត្រដំត្រសងគ្នាព្រឹត្តិការណ៍ទី1គឺយួនហាវអ្នកដឹកនាំខ្មែរទៅយ៉ាងយូរបំផុតកន្លះខែម្ដងឬក៏មួយខែម្ដងជាឧទាហរណ៍ហាវហ៊ុនសែនពីថ្ងៃទី8ហាវព្រះមហាក្សត្រថ្ងៃ20មិនបាន20ថ្ងៃផងយួនព្យាយាមហៅអ្នកដឹកនាំខ្មែរទៅផ្ដល់មនុស្សគុំឲ្យធ្វើបន្តលៀបត្របាក់ទឹកដីខ្មែរបន្តហើយក្នុងពេលតែមួយពេលដែលស្ថានភាពនយោបាយខ្មែរកើតឡើងតែងតែមានក្រុមគេថាគេក្រុមរណសេរីនេះក្រុមរណសេរីនោះក្រុមរំដោះនេះក្រុមរំដោះនោះគឺក្រុមទាំងអស់នេះកើតត្រដំត្រសងគ្នាក្នុងពេលដែលយួនកំពុងបង្កបញ្ហាដល់ជាតិសាសន៍ខ្មែរហើយគេតាំងខ្លួនគេថាជាអ្នកមានបុណ្យអ្នកមានបុណ្យយ៉ាងម៉េចបើមើលមិនឃើញបញ្ហាខ្មែរហើយសូមកុំយកពាក្យដោះសារថាឧទាហរណ៍កូនមិនទិនគ្រប់ខែឆ្លងទន្លីមិនបានអ្នកមានបុណ្យថ្ងៃមិនទិនមកដល់សង្គ្រោះមិនកើតនេះគឺជាទស្សនៈលួងចិត្តបោកប្រាស់អ្នកគ្រប់ត្រួតតែប៉ុណ្ណោះហើយសម្លឹងមើលអ្នកមានបុណ្យក្នុងកតាទី2ទេតើតួអង្គអ្នកមានបុណ្យនិងតួអង្គអានិតិអាទិទេពអ្នកបើតាមអាទិទេពតើជាអ្នកដែលសង្គមគេស្អប់ខ្ពើមឬក៏អ្នកដែលសង្គមគេស្វាគមន៍ពិភពលោកគេទទួលស្គាល់ថ្មយកឧទាហរណ៍អ្នកយាងតាមប្រពុតអ្នកទាំងហែតាមប្រពុតនៅពេលនោះពេលប្រពុតយាងពីឋានតាវតឹងឋានតោសិតមកកាន់ភពមនុស្សយើងនេះគឺអមដោយព្រំអមដោយទេវតាគ្រប់ឋានទាំង32ជាន់ទាំងហែប្រពុតមកកាន់នឹងឋានមនុស្សនេះចុះឥឡូវតួអង្គអ្នកមានបណ្ដាហៅមនុស្សមហេហមមនុស្សគេជេរតាមបណ្ដាញសង្គម Facebook មនុស្សរត់រក់លឿនរត់ទៅលាកពីរត់មួយទៅរត់មួយហើយតាំងខ្លួនថាជាអ្នកមានចំណេះដឹងថាខ្លួនធ្វើការលើឆាអន្តរជាតិចុះបើខ្លួនធ្វើការលើឆាអន្តរជាតិមិនក៏នាំមិត្តអន្តរជាតិមានបទពិសោធន៍នៃការគ្រប់គ្រងរត់ដឹកនាំប្រទេសជោគជ័យយកមកធ្វើទីប្រឹក្សាមិនបានចុះបើអ្នកដឹកនាំដែលមានបន់ធ្វើការលើឆាអន្តរជាតិប្រភេទនោះចោះមិត្តអន្តរជាតិដែលល្អដែលមានសមត្ថភាពខ្ពស់អាចយកមកដឹកនាំប្រទេសមកជួយធ្វើជាទីប្រឹក្សាបានមិនក៏អ្នកមានបុណ្យហៅមកមិនបានចោះមិនក៏អ្នកមានបុណ្យហៅបានតែមនុស្សដែលសង្គមគេស្អប់ខ្ពើមដូច្នេះទាំងអស់នេះសូមញាតិញោមកុំយល់ច្រឡំអាត្មាឃើញញាតិញោមខំប្រឹងនិយាយជាមួយអាត្មាច្រើនណាស់ចំណុចអស់នេះទោះជាអាត្មាខំប្រឹងបោះស្រាយយ៉ាងណាក៏ញាតិញោមគេជឿថានៅតែមានអ្នកមានបុណ្យហេតុតែអ្នកមានបុណ្យយ៉ាងដូច្នេះឯងបានអាត្មាយកឧទាហរណ៍ក្នុងស្ថានភាពវឹកវរឆ្នាំ2013បញ្ហាជាប់គៀងនយោបាយយើងឃើញស្ថានភាពអ្នកមានបុណ្យឡើងមកមួយគឺធានវុទ្ធីធានវុទ្ធីឡើងមកបកគោប្រកាសឲ្យខ្មែរយើងនៅអាមេរិកកាំងនៅស្រុកបរាំងច្រកលុយដុល្លារទាំងករុងទាំងករុងហើយទាំងហេត្រៃរឿបពន់ត្រៃទៅឋានតាវតឹងចុងក្រោយធានវុទ្ធីមានផ្ទះនៅចង្ការមូនក្បែរវិមានរបស់នាយករដ្ឋមន្ត្រីរបស់មន្ត្រីធំធំនៅក្នុងរដ្ឋាភិបាលហើយប្រាក់ដែលធានវុធីរីបានទាំងប្រមាណត្រៃដែលធានវុធីរីគេបានទាំងប្រមាណហេតលក់នៅផ្សារអូរ៉ូសៃប៉ុន្តែធានវុធីបានកុហកក្នុងឆ្នាំ2013ថាហេត្រៃទាំង10000ត្រៃទៅឋានទឹងតាវទឹងអស់ហើយប៉ុន្តែហេត្រៃទៅលក់នៅផ្សារអូរ៉ូសៃប្រាក់ឲ្យមែនសមនធ្វើយូបាយដូច្នេះយើងមើលឃើញទស្សនវិជ្ជាអត់ខុសគ្នាទេ
របៀបឥឡូវនេះដែលគេថាអ្នកមានបនត្រៀមមកចុះមកជួយខ្មែរគឺត្រៀមទិញទឹកចិត្តខ្មែរពំវែដានឲ្យខ្មែរឈប់ជឿលើនយោបាយឈប់ជឿលើការតស៊ូឲ្យតែជឿលើអ្នកពូតភោអ្នកមានបោកឬក៏អ្នកធ្លាប់បោកថាគេនឹងចុះមកជួយខ្មែរកុំទន់អាលជឿនយោបាយយូនកុំទន់អាលជឿនយោបាយលោកសំរងស៊ីកុំទន់អាលជឿនយោបាយអ្នកណាទាំងអស់រងចាំតែអ្នកមានបនមានន័យថាពនរិនឲ្យខ្មែរបោះបង់កតាបកិច្ចពនរិនឲ្យខ្មែរទម្លាក់ក្តីសង្ឃឹមនៃការតស៊ូដោយសមត្ថភាពរបស់ខ្លួនរងចាំគេបោកបន្តបើញាតញោមនៅបន្តឲ្យគេបោកអ្នកដែលបោកដោយចំពោះមុខយករឹតបន្តបោកយកប្រទេសជាតិទៅបោកគឺព្រះមហាក្សត្រនិងលោកហ៊ុនសែនប៉ុន្តែញាតញោមដែលកំពុងតែជឿឬអ្នកមានបុណ្យនៅសហរដ្ឋអាមេរិកដោយច្រើនសពថ្ងៃនេះមានរឹតកាលីហ្វ័រញ៉ារឹតអូហាយូរឹតផ្សេងផ្សេងដែលកំពុងតែជឿអ្នកមានបោកនេះឬក៏អ្នកបានបោកនេះសូមញាតញោមមេត្តាធ្វើការពិចារណាលើទិដ្ឋភាពទាំងអស់ហេតុអ្វីអ្នកមានបុណ្យមិនដែលកើតចំមិនដែលបង្ហាញព្រឹត្តិការណ៍ក្នុងពេលដែលប្រទេសខ្មែរបានសុខហេតុអ្វីក៏អ្នកមានបុណ្យអោយតាឱកាសនយោបាយតាមតឹងគេតែងតែមកបង្ហាញថាគេជាអ្នកមានបុណ្យប៉ុនស៊ូរមុខអ្នកមានបុណ្យនៃណាមានជំនួយការជាអ្នកមានបុណ្យដូចគ្នាទេយកឧទាហរណ៍បើយើងប្រៀបធៀបឋានៈប្រហែលព្រះពុទ្ធជំនួយការព្រះពុទ្ធក៏ជាព្រះអរហន្តដែរក៏ប៉ុន្តែឥឡូវឋានៈអ្នកមានបុណ្យជាអតិទេពជាកម្ពូលអ្នកប្រាជ្ញបញ្ញវន្តជាកម្ពូលបញ្ញាជនជាន់ខ្ពស់ស្រាប់តែជំនួយជំនួយការអ្នកមានបុណ្យអ្នកប្រាជ្ញជាន់ខ្ពស់ជាមនុស្សគេស្អប់ក្នុងសង្គមទៅរួចទេមនុស្សគេមិនស្គាល់ក្នុងសង្គមមនុស្សគេមិនទូស្គាល់ក្នុងសង្គមហើយយើងយកអានឹងមកជឿថាជាតួអង្គជំនួយការអ្នកមានបុណ្យជាជំនួយការបញ្ញវន្តជាន់ខ្ពស់អានឹងទៅកើតមិនកើតញោមយកអានឹងទៅពិចារណាទៅពិភាក្សាដោយខ្លួនឯងអាត្មាមិនចោតប្រកាន់ថាគេបោកញោមទេប៉ុន្តែអាត្មាបកស្រាយសារជាថ្មីថាអាត្មាជឿថាមានអ្នកបោកក្នុងសង្គមខ្មែរមានអ្នកបោកតាមរូបភាពនយោបាយបញ្ចូលមនោសញ្ចេតនាឲ្យខ្មែរភ្លេចការតស៊ូទម្លាក់ចោលកតាបកិច្ចសមត្ថភាពវិចារណញ្ញាណវិជ្ជារបស់ខ្លួនដែលខ្លួនមានទម្លាក់ខ្វាត់ចោលរងចាំអ្នកមានបនមកសង្គ្រោះនេះគឺជាវិធីបោះដោះដាយចេញពីការទទួលខុសត្រូវអញ្ចឹងបងញាតញោមនៅគិតច្រកដូចនេះណាយើងជាអ្នកបរាជ័យធំណាក្នុងសង្គមមួយនេះហើយគូលបំណងទី3ថ្មរឿងមិនទាន់អស់គូលបំណងទី3របស់យូនដែលហៅហ៊ុនសែននិងព្រះមហាក្សត្រទៅគឺធ្វើយ៉ាងណាឲ្យព្រះមហាក្សត្រហើយនិងហ៊ុនសែនព្រមទទួលយកយុទ្ធសាស្ត្រថ្មីដើម្បីមកត្រៀមរៀបចំគ្រប់គ្រងសណ្ដំបេះដូងខ្មែរបងប្អូនជនរួមជាតិខ្មែរវងវែងរហូតដល់ជនបរទេសម្នាក់យកមកតែងតាំងឲ្យคล้ายទៅជាសម្ដេចម៉ែបើយើងហ៊ាននិយាយហ៊ានបរិយាយប្រាប់ការពិតគេចោទប្រកាន់ថាគេប្រមាថយើងប្រមាថព្រះមហាក្សត្រចោះឥឡូវឧទាហរណ៍តួអង្គសម្ដេចម៉ែសងាយតាមគោលការណ៍ច្បាប់នៃការគ្រប់គ្រងរាជបល្ល័ង្កអ្នកដែលអាចคล้ายទៅអគ្គមហេសីបានលុះត្រាតែពូជក្សត្រហើយជាពូជរបស់ខ្មែរទៀតពូជក្សត្រខ្មែរទៀតមិនអាចទៅយកពូជក្សត្រអារ៉ាប់ពូជក្សត្រថៃមកការជាមួយនឹងអ្នកក្សត្រខ្មែរហើយคล้ายទៅជាអគ្គមហេសីคล้ายទៅជាព្រះវររាជាជាមេដាឬក៏បីដាស្អីនោះទេមិនអាចទេក៏ប៉ុន្តែយើងមើលក្នុងសង្គមខ្មែរគេអាចយកតែឈើមកដុំមកឧបកិច្ចឲ្យคล้ายទៅជាស្អីក៏គេអាចគោរពបូជាបានដែរយ៉ាងណាមិញតួអង្គសម្ដេចម៉ែសពថ្ងៃនេះដែលយើងហៅពេញមឹកនេះសម្ដេចម៉ែព្រះវររាជាជាមេដានេះតើជាខ្មែរឬក៏ជាបរទេសដូច្នេះដោយសារគេមើលឃើញថាខ្មែរឲ្យកាលណាតែយកដាក់ពាក្យថាមានបុណ្យនៅពីមុខអយកាលណាថាដាក់ព្រះបរមរាជវាំងនិងព្រះមហាក្សត្រនៅពីមុខត
ទោះជាជន់ជួនបរទេសមកដេកស៊ីប្រាក់ក្នុងវៀងក៏យើងចាត់ទុកជាព្រះវររាជាជាមេដាដែរឃើញទេយើងចាញ់បោកគេសូមបីតែស្ដាច់មេសពថ្ងៃមិនមែនជាពូជខ្មែរមិនមែនជាតកូលខ្សាត់ក៏គេមកអបប្រកិច្ចឲ្យខ្លាយទៅជាព្រះវររាជាមេដាហើយយើង16លាននាក់នាំគ្នាហៅថាព្រះវររាជាមេដាព្រះមេដាព្រះមេដាព្រះមេដាស្អីក្រែងជួនបរទេសហើយក្រែងព្រះមេដាស្អីក្រែងជាចារកិច្ចចារនារីគេយកមកបង្កប់ក្នុងវៀងដើម្បីបំផ្លាញខ្មែរហើយហើយបើគេមកនៅបំផ្លាញអញ្ចឹងយើងយកប្រាក់របស់ជាតិទៅដាក់ក្នុងវៀងឲ្យជួនបរទេសចាយគេរំកិលព្រំដែនឲ្យមិនអស់ចិត្តទេយកប្រាក់ទៅដាក់ក្នុងវៀងឲ្យជួនបរទេសចាយឲ្យហៅគេថាព្រះវររាជាមេដាទេនេះឯងជាលំអានដែលគេបន្តបោកខ្មែរល្ងីតល្ងងឲ្យបន្តជឿតទៅទៀតសូមបីតែស្ត្រីម្នាក់រស័តអណ្ដែតមិនដឹងមកពីណាក៏គេអាចធ្វើឲ្យទៅជាព្រះវររាជាមេដាបានដែរបើយើងនៅបន្តមិនបើកត្រដាងលៀតត្រដាងនឹងបកស្រាយការពុតបង្ហាញការពុតឲ្យមហាជួនមើលទេយើងនៅហៅជួនរស័តអណ្ដែតគ្មានប្រទេសពុតប្រកបមករស់នៅទឹកដីយើងគេឧបកិច្ចឲ្យទៅជាព្រះរាជាមេដាបានណាហើយឥឡូវបើសិនជាហ៊ុនសែនបន្តមនោគមវិជ្ជាហើយទទួលយកយុទ្ធសាស្ត្ររបស់យួនបន្តលៀបតបាក់ទឹកដីខ្មែរបានជោគជ័យហ៊ុនសែនក៏អាចខ្លាយទៅជាព្រះមហាក្សត្របានដែរពីព្រោះព្រះមហាក្សត្រមិនមែនប្រកាន់តាមរបៀបគ្រប់គ្រងព្រះរាជបល្ល័ង្កតាមត្រកូលតាមនិន្នាការខ្សែស្រឡាយរបស់ក្សត្រនិយមទេសូម្បីតែព្រះវររាជាមេដាសពថ្ងៃមិនមែនត្រកូលក្សត្រមិនមែនពូជខ្មែរក៏គេអាចខ្លាយទៅជាព្រះវររាជាមេដាបានចុះហ៊ុនសែនពនរើផលមនោគមឲ្យមីជាវាយដែលធ្វើព្រះវររាជាមេដាបានដល់ត្រៃហើយទៅមានបញ្ហាអីហ៊ុនសែនអាចនឹងមិនអាចខ្លាយទៅព្រះមហាក្សត្រនោះហ៊ុនសែននឹងអាចខ្លាយទៅព្រះមហាក្សត្របើហ៊ុនសែនមិនងឹបក្នុងពេលដ៏ឆាប់ហ៊ុនសែននឹងអាចខ្លាយទៅព្រះមហាក្សត្របើហ៊ុនសែនគ្រប់គ្រងរបបបញ្ជូនតកូលហ៊ុនឲ្យក្តឹកនឹងប្រទេសបានហ៊ុនសែននឹងខ្លាយទៅជារឿងពីរដែលក្នុងជួរយោធាគេស្នើសូមហ៊ុនសែនបច្ចុប្បន្នគេឲ្យខ្លាយទៅជាទីប្រឹក្សាជាតិឬក៏ជាអ្នកគ្រប់គ្រងស្ថាប័នជាតិជាន់ខ្ពស់ដែលឲ្យកូនហ៊ុនសែនធ្វើនាយករដ្ឋមន្ត្រីនេះគឺសូមទី1សូមទី2ដោយគេមើលឃើញថាក្នុងវៀងសំងៃវាអស់ពូជវៀងហើយវាអស់ពូជខ្សាត់ហើយនៅតែចុងក្រោយត្រឹមសៃហមនីនឹងហើយក្រោយពីមើលទៅសៃហមនីដឹកនឹងអត់មានជ័យជំនះទេគឺបន្សាបបរមីព្រះមហាក្សត្រឲ្យសាបដល់បាទបរមីហ៊ុនសែនឡើងខ្ពស់សៃហមនីធ្វើជាសយរាជឧបកិច្ចសយអិនដាក់រាជជាងទៅហ៊ុនសែនឡើងក្រុងក្រុងរាជធ្វើព្រះមហាក្សត្រនេះជាបំណងដែលពួកគេរុញឲ្យដល់ដែលអាត្មាមើលថាគេរុញកើតដោយសារព្រះវររាជាមេដាមិនមែនជាក្សត្រព្រះវររាជាមេដាមិនមែនជាពូជខ្មែរជាបរទេសគេហៅមកធ្វើព្រះវររាជាមេដាបានចោះមានបញ្ហាអីដែលហ៊ុនសែននៅរំលោភខ្មែរនៅបំផ្លាញខ្មែរជាមួយបរទេសហើយជាខ្លាយទៅជាកូនជឹងដ៏ល្អសម្រាប់អ្នកដែលបង្កើតព្រះវររាជាមេដាហ៊ុនសែនអត់មានបញ្ហាក្នុងការធ្វើព្រះមហាក្សត្រទេទាំងអស់នេះឯងសូមឲ្យញាតិញោមកុំបន្តសមើសម័យជឿអ្នកមានបុណ្យដែលមិនមានមុខកុំបន្តសមើសម័យជឿថាអ្នកណាគឺខ្លាំងក្លាដោយមិនប្រើបញ្ញាខ្លួនឯងដំណោះស្រាយដែលអាចដោះស្រាយខ្មែរបានគឺនៅលើកម្លាំងពលៀងរបស់ខ្មែរនៅលើបញ្ញាខ្មែរនៅលើការចូលរួមរបស់ខ្មែរមិនមែននៅលើអ្នកមានបុណ្យទេហើយការដោះស្រាយបញ្ហាខ្មែរបានក៏មិនមែននៅលើដៃយូនហើយចិនដែរវាត្រូវនៅលើដៃខ្មែរដែលហ៊ានរួបរួមធ្វើការពង្រួមកម្លាំងគ្នាប្រមូលកម្លាំងដែលមានពង្រួមនេះច្រឡំប្រមូលកម្លាំងឲ្យកាន់តែធំដើម្បីធ្វើការក្នុងសមរភូមិតស៊ូ